វីតាមីន C គឺពិតជាមានអត្ថប្រយោជន៍ដល់ស្បែកច្រើនមែនទែនជួយបង្កើនជាតិ collagen នៅក្នុងស្បែកស្បែកមុខដែលមានបញ្ហាជាំបញ្ហាឯករុយនិងស្នាមជីជ្រួលជាដើម។ អានេះក៏មានវីតាមីន C ហើយអានេះក៏មានវីតាមីន C ទៀតអ្នកគ្រូខ្ញុំមានចម្ងល់មួយទាក់ទងជាមួយនឹង skin care ខ្ញុំឃើញភាគច្រើនខ្លះមែនទែនមានវីតាមីន C នៅក្នុងនឹងហ្មងខ្ញុំឆ្ងល់ចេះវីតាមីន C វាដើរតួសំខាន់អីគេនៅក្នុង skin care? ចាត្រូវហើយអូនវីតាមីន C គឺពិតជាមានអត្ថប្រយោជន៍ដល់ស្បែកច្រើនមែនទែនអញ្ចឹងមកណៃឃើញអត់ skin care ជាច្រើនដែលគេព្យាយាម add វីតាមីន C ចូលចាវីតាមីន C គឺពិតជាដើរតួសំខាន់មែនទែនសម្រាប់ស្បែកមុខចាវាជួយឲ្យស្បែកមុខរបស់យើងនឹងសភ្លឺថ្លាក្មេងជាងវ័យជួយបង្កើនជាតិ collagen នៅក្នុងស្បែកជួយគេហៅថាបំបត្តិនៅបញ្ហាស្បែកមុខដែលមានបញ្ហាជាំបញ្ហាឯករុយនិងស្នាមជីជ្រួលជាដើមហើយវាក៏មានតួនាទីក្នុងការជួយបង្កើននៅជាតិសំណើមដល់ស្បែកបានយ៉ាងល្អហើយមិនត្រឹមតែប៉ុណ្ណឹងទេបើសិនជាបងប្អូនប្រើនៅសារធាតុវីតាមីន C យូរទៅបងប្អូននឹងឃើញថាស្បែករបស់បងប្អូនមិនត្រឹមតែស្អាតទេវាក្មេងទៀតផង។